បាទគោរពជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរគឺខ្ញុំមានតម្រុយឆ្នោតបាទចែកជូនទៅដល់បងប្អូនលេងប្រចាំថ្ងៃបាទសម្រាប់ថ្ងៃទី23បាទហើយបងប្អូនមានលេខពិសេសមួយក្របណាបងប្អូនណាសម្រាប់ថ្ងៃនេះបាទតែគ្រាន់តែដោយបងប្អូននិយាយអញ្ចឹងគឺបងប្អូនបានបញ្ជាក់ទៅដល់បងប្អូនទេអធិស្ឋានផងហើយបងប្អូនទម្លាក់លេខនេះនៅក្នុង YouTube នេះក៏មានលេខល្អសម្រាប់ឲ្យបងប្អូនយកទៅលេងការកម្សាន្តផងដែរបាទអញ្ចឹងមុននឹងមើលការធ្វើតម្រុយបាទនឹងមើលពីលទ្ធផលឆ្នោតបាទបងប្អូនជួយ Subscribe ហើយនឹងរូបកណ្ដឹងណាបងប្អូនណា Subscribe ហើយរូបកណ្ដឹងឲ្យបងប្អូនម្នាក់មួយផងបាទហើយនឹងជួយចុច Like បាទ Like ដើម្បីលើកទឹកចិត្តទៅដល់បងប្អូនដើម្បីធ្វើតម្រុយឆ្នោតឲ្យបងប្អូនជាប្រចាំថ្ងៃបាទហើយបងប្អូនសូមនិយាយបន្តិចកាលពីម្សិលមិញគឺបងប្អូនបានផុស YouTube តែគ្រាន់ថាបងប្អូនកែតម្រង់បាទកែតម្រង់បន្តិចដោយសារបងប្អូនចង់ដឹងថាវាមានតម្រង់យ៉ាងណាបាទអញ្ចឹងទេម្សិលមិញការបងប្អូនផុសទៅមានអ្នកខ្លះក៏គាត់បានឃើញអ្នកខ្លះក៏គាត់អត់បានឃើញបាទអញ្ចឹងទេម្សិលមិញគឺបងប្អូនផុសណាបងប្អូនណាមិនមែនបងប្អូនបានផុសទេគឺបងប្អូនផុសតែគ្រាន់ថាបងប្អូនគ្រាន់តែបងប្អូនកែតម្រង់នៅ YouTube បន្តិចបងប្អូនខ្លះក៏អត់បានចុចបានចុចរូបកណ្ដឹងគាត់ចុចតែ Subscribe គឺក៏អត់ឃើញដែរណាបងប្អូនណាបាទអញ្ចឹងទេបងប្អូនដែលគាត់ចង់ឃើញបាទអ្នកដែលគាត់ Subscribe គឺត្រូវតែចុចរូបកណ្ដឹងព្រោះថាបើអត់ចុចរូបកណ្ដឹងទេគឺអត់បានឃើញទេបាទបើសិនណាបងប្អូនបានចុចរូបកណ្ដឹងគឺបានឃើញជាប្រចាំថ្ងៃណាបងប្អូនកុំកុំភ្លេចរឿងរូបកណ្ដឹងណាបាទចុចរូបកណ្ដឹងបាទបាទចឹងទេកាលពីម្សិលមិញណាបងប្អូនណានេះជាតម្រុយដែលបងប្អូនចែកជូនទៅដល់បងប្អូនកាលពីម្សិលមិញបាទសម្រាប់ថ្ងៃទី22កាលពីម្សិលមិញពេលថ្ងៃណាបងប្អូនណាបាទសម្រាប់លទ្ធផលពេលថ្ងៃយើងទៅមើលលទ្ធផលពេលថ្ងៃបន្តិចបាទចាំយើងមកផ្ទៀងផ្ទាត់នៅតម្រុយដែលបងប្អូនឲ្យបាទសម្រាប់ថ្ងៃទី22បាទបងប្អូនសម្រាប់កាលពីម្សិលមិញណាបងប្អូនបាទសម្រាប់កាលពីម្សិលមិញថ្ងៃទី22គឺបាទលេខ2ខ្ទង់ប៉ុស A គឺចេញ73បាទប៉ុស B បើលេខ3ខ្ទង់បាទជាស្រ័យលេខ3ខ្ទង់ចេញ497បាទហើយសម្រាប់ប៉ុសក្រោម BCD បាទបងប្អូនសម្រាប់ប៉ុសក្រោម BCD គឺចេញ08ប៉ុស B ប៉ុស C ចេញ25ប៉ុស D ចេញ05បាទហើយលេខ3ខ្ទង់ចេញ625បាទប៉ុស B ប៉ុស C ចេញ086ប៉ុស C ប៉ុស D គឺចេញ862បាទប៉ុស D បាទយើងទៅមើលលទ្ធផលដែលបងប្អូនឲ្យកាលពីម្សិលមិញបន្តិចបាទបងប្អូនសម្រាប់ម៉ោង 4:30 នាទីណាបងប្អូនណាម៉ោង 4:30 នាទីដែលបងប្អូនឲ្យបងប្អូនគឺមាន07តែវាចេញបាទចេញ08ណាបងប្អូនណានេះគឺចូលវាស៊ីមួយលេខបាទស៊ីមួយលេខណាបងប្អូនអធិស្ឋានបាទគឺចង់ឲ្យបងប្អូនត្រូវទេតែវាចេញមក08តែបងប្អូនមាន07ហើយដូចជា20បាទដូចជា20 24នេះណាបងប្អូនណា24គឺវាចេញ25បាទស៊ីមួយលេខបាទស៊ីលើស៊ីក្រោមបាទស៊ីលើស៊ីក្រោមទាំងអស់បាទសោកស្ដាយផងដែរណាបងប្អូនណាហើយលេខពិសេសផងលេខពិសេសទៀតបាទសម្រាប់លទ្ធផលម៉ោង 4:30 នាទីប៉ុន្តែគឺចូលខ្ទង់ណាបងប្អូនណាបាទចូលខ្ទង់20នេះចូលខ្ទង់20នេះណាបាទសម្រាប់បងប្អូនណាដែលគាត់យកទៅអូខ្ទង់គឺបានចូលខ្ទង់20បាទហើយសម្រាប់លេខ3ខ្ទង់ស៊ីមួយលេខណាបងប្អូនណាបាទស៊ីមួយលេខទាំងអស់ទាំងពីរបាទទាំងពីរក្របនេះស៊ីមួយលេខទាំងអស់ទាំងប៉ុស A និងប៉ុសបាទប៉ុស C បាទប៉ុស C ចេញ086តែបងប្អូនឲ្យ864គុណលេខតែវាស៊ីមួយលេខផងដែរនេះស៊ីមួយលេខប៉ុសក្រោមណាបងប្អូនណាបាទចឹងទេយើងបាទស្ដាយលេខដែលបងប្អូនឲ្យទៅគឺវាខុសបន្តិចខុសលេខបាទខុសមួយលេខបាទអីចឹងសម្រាប់លទ្ធផលម៉ោង 6:30 នាទីបាទលទ្ធផលម៉ោង 6:30 នាទីគឺបានចូលច្រើនណាបាទអញ្ចឹងយើងទៅមើលលទ្ធផលបន្តិចណាបងប្អូនមុននឹងមើលលេខដែលបងប្អូនធ្វើបាទ
បាទបងប្អូនសម្រាប់ការពីម្សិលមិញគឺបាទពេលម៉ោង 6:30 នាទីខ្សែមានខ្សែ3 52 2209បាទប៉ុស A បាទលេខ3ខ្ទង់ចេញ088បាទ943និង019បាទហើយបងសូមបញ្ជាក់បន្តិចម្សិលមិញបងទម្លាក់ខ្សែ3ណាខ្សែ334បាទទៅដល់បងប្អូនបាទពេលល្ងាចគឺបានចូលណាបងប្អូនណាបាទហើយសម្រាប់ប៉ុសក្រោម BCD គឺបាទមានប៉ុស B 67ប៉ុស C គឺចេញ17ប៉ុស D គឺចេញ67ពីរប៉ុសណាបងប្អូនបាទសម្រាប់លេខ3ខ្ទង់ប៉ុស B គឺចេញ617ប៉ុស C ចេញ676ប៉ុស D គឺចេញ761បាទអញ្ចឹងទេបងប្អូនណាដែលគាត់អត់តដឹងលទ្ធផលគាត់មើលបានបាទឲ្យមើលបានហើយយើងទៅផ្ទៀងផ្ទាត់នៅតម្រុយដែលបងប្អូនឲ្យណាបាទតម្រុយដែលបងប្អូនឲ្យបាទបាទអញ្ចឹងទេតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញគឺបានចូលបាទគឺបានចូលពីក្របបាទពេលល្ងាចម៉ោង 6:30 នាទីបាទគឺមានចូលលេខពិសេសតែម្ដងគឺ52ណាបងប្អូនណាបាទ52បាទនឹង17បាទចូលពីក្របណាបងប្អូនណាបាទអញ្ចឹងលេខពិសេសមួយក្របបាទបងប្អូនជឿជាក់ថានឹងមានលេខពិសេសបងប្អូនគាត់អាចនឹងយកទៅលេងហើយព្រោះលេខពិសេសបាទហើយវាមានដល់តែ2ក្របចូលណាបងប្អូនណាបាទគឺមាន17ផងដែរបាទអញ្ចឹងទេពេលល្ងាចចូលច្រើនណាបងប្អូនណាចូលច្រើនក្របបាទចំពោះបងប្អូនដែលគាត់ចង់លេងបាទគឺបងប្អូនមានលេខពិសេសសម្រាប់ថ្ងៃនេះបាទមានមួយក្របលេខ2ខ្ទង់បាទអញ្ចឹងកុំឲ្យខកខានយូរណាបងប្អូនណាគឺបងប្អូនទៀងផ្ទាត់នៅតម្រុយដែលបងប្អូនធ្វើនិងលទ្ធផលការពីម្សិលមិញបានចប់ហើយបាទយើងទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី23បាទបងប្អូនសម្រាប់ថ្ងៃទី23បាទគឺបងប្អូនមាន6ក្របបាទលេខល្អដើម្បីទម្លាក់ទៅដល់បងប្អូនបាទយកទៅលេងកាយកម្សាន្តប្រចាំថ្ងៃបាទចឹងទេបងប្អូនទស្សនាពីដើមដល់ចប់ផងណាបងប្អូនណាព្រោះថាមានលេខ3ខ្ទង់និងមានលេខដែលបងប្អូនបញ្ជាក់លេខគុណផងដែរបាទហើយសម្រាប់ថ្ងៃនេះគឺថ្ងៃអង្គារបាទថ្ងៃអង្គារគឺថ្ងៃដែលល្អណាបងប្អូនណាបាទសម្រាប់ដែលបងប្អូនធ្វើតម្រុយបាទអញ្ចឹងទេបងប្អូនអាចដូចបងប្អូននិយាយអញ្ចឹងគឺបងប្អូនមានលេខពិសេសមួយក្របបាទលេខ2ខ្ទង់បាទហើយអញ្ចឹងទេបងប្អូនណាដែលគាត់ចង់តាក់ទងបានដែលបងប្អូនដាក់លេខនៅលើអេក្រង់នេះណាបាទហើយសម្រាប់លេខ6ក្របនេះគឺមានបាទ67 06បាទ32បាទ62ចិត្តគត់បាទនឹង42ណាបងប្អូនណា42បាទអញ្ចឹងទេបងប្អូនកុំភ្លេចបាទលេខដែលបងប្អូនទម្លាក់នេះកុំភ្លេចណាបងប្អូនណាកុំចោលឲ្យសោះហើយលេខដែលបងប្អូនឲ្យគឺមានម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីដែលបងប្អូនបញ្ជាក់នៅលើបាទនៅលើអេក្រង់តម្រុយឆ្នោតវៀតណាមសម្រាប់ម៉ោង 4 និងម៉ោង 6បាទបងប្អូនអាចយកទៅលេងបានទាំងពីរវេនបាទសម្រាប់លេខពិសេសគឺមានទម្លាក់មក3ក្របណាបងប្អូនណាបាទគឺមាន62 42និងចិត្តគាត់ណាបងប្អូនណាបាទចិត្តគាត់បាទហើយសម្រាប់លេខអូខ្ទង់គឺមាន2ក្របផងដែរបងប្អូនយកទៅកូនប៉ុសណាលេខបងប្អូនឲ្យហ្នឹងគឺយកទៅកូនប៉ុស B ABCD ណាបាទហើយសម្រាប់លេខអូខ្ទង់គឺមាន2ក្របគឺមានអូ6ណាបងប្អូនណាបាទហើយសម្រាប់ថ្ងៃនេះគឺបងប្អូនបញ្ជាក់បន្តិចបាទខ្ទង់6អាចនឹងមានលោតធ្លាក់មកទៀតណាបងប្អូនណាខ្ទង់6គឺបងប្អូនឃើញភាគរយធ្លាក់មកទៀតអញ្ចឹងបងប្អូនដែលគាត់ចង់អូខ្ទង់បាទគឺកុំភ្លេចអូខ្ទង់6បាទហើយសម្រាប់មួយក្របទៀតគឺអូខ្សែណាបងប្អូនណា2ក្របគឺអូខ្សែបាទហើយសម្រាប់លេខ3ខ្ទង់គឺមាន2ក្របបាទលេខ3ខ្ទង់គឺមាន406បាទ406បាទនិង257បាទ257បាទហើយសម្រាប់លេខ3ខ្ទង់នេះគឺបងប្អូនគឺយកទៅគុណលេខផងបាទគុណលេខណាបាទបងប្អូនស្រឡាញ់គឺយកទៅគុណលេខហើយបូកប៉ុសបាទបងប្អូនលេងបានទាំងថ្ងៃបានទាំងល្ងាចបាទហើយដោយបងប្អូនបញ្ជាក់អញ្ចឹងដែលបងប្អូនណាតាក់ទងគឺតាក់ទងតាមរយៈលេខពីខ្សែនេះបាទ
បាទចឹងទេបងប្អូនណាគឺការធ្វើតម្រុយរបស់បងប្អូនសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងបាទចឹងទេបងប្អូនបាទយើងជួបគ្នាតែប៉ុណ្្នេះឯងបាទចឹងទេសូមជម្រាបលាតែប៉ុណ្្នឹងជួបគ្នាថ្ងៃស្អែកបន្តទៀត